យប់មិញដេកយល់សពឃើញគាត់យប់មិញយប់មិញបាយមកដល់សភៅមកដល់បានសភៅ យប់មិញខ្ញុំមាន យប់មិញយល់សពយប់មិញយល់សពឃើញគាត់បងកកម្មាហើយគាត់អឺអាដាហៅខ្ញុំអាដាអាដាឃើញមកដល់ព្រឹកឡើងបានសភៅមកដល់តិចទៀតឪប្រហែលឲ្យទៅជួបហ្នឹងទៅវាយធ្វើឲ្យខ្ញុំអំភើបដល់បងស្ងាត់ស្ងាត់ចុះពីលើឡានយកមកឲ្យអញ្ចឹងអើធ្វើ surprise ឥឡូវថ្នាក់ដឹកនាំឥឡូវច្រើនតែធ្វើឲ្យ surprise surprise អានេះគេហៅថាធ្វើឲ្យភ្ញាក់ផ្អើលមកអើយកំសត់ទៅមុខខាតមុខទៀតអាអូយមានអីខ្ញុំមានតែជូនពរបងឯងអរគុណបងឯងច្រើនមែនទេ នេះខិតសរសើរ ណែណែទៅសាអរគុណច្រើនអឺ ហើយមាន អូមានសភៅ ឪឪ អូភៅឪមើលផ្អើលសូទៀត នេះ អានេះបងឪ នេះបោះម៉ែប៉ុន្តែអស់ខ្មែរទៅថតចិន អូមានចិន បងនេះ អូអានេះល្អនេះ បាទ អូបងឯងធ្វើឲ្យខ្ញុំដេកលេងលក់អើមើលផ្អើលសូឥឡូវមើលមើលមើលបងឪមើលអានេះទៅចេញថ្មី អត់ទេណាអា version 2ទៀត អនេះមានភាគ1ភាគ2 បាទភាគ2 អឺគ្មានទេលោកអើយយប់មិញដេកយល់សពឃើញគាត់យប់មិញយប់មិញបាយមកដល់សភៅមកដល់បានសភៅ យប់មិញខ្ញុំមាន យប់មិញយល់សពយប់មិញយល់សពឃើញគាត់បងកកម្មាហើយគាត់អឺអាដាហៅខ្ញុំអាដាអាដាឃើញមកដល់ព្រឹកឡើងបានសភៅមកដល់តិចទៀតឪប្រហែលឲ្យទៅជួបហ្នឹងទៅ អាច តិចទៀត ចាំមើលខ្ញុំញើ តិចទៀត វាបាយកា អរគុណច្រើនអរគុណហើយបងអរគុណ បាទបង តោះបងលាទាំងអស់គ្នាលាហើយ បាទបាទបាយ អរគុណច្រើនបងអរគុណច្រើនអរគុណ ហើយអត់ អូមកតុង ហេយល់សពយប់មិញផឹករូបថតមកដល់យប់មិញឃើញច្បាស់កឡែតមកឃើញឃើញគាត់រឿងស្គមឃើញគាត់រឿងស្គមមិនមកដល់ស្រែកអរគុណច្រើនមក បាទ តោះលាបងណា បាទ